អូខេសួស្តីអ្នកទាំងអស់គ្នាបាទស្វាគមន៍ការមកកាននៅ Channel បាទ Channel YouTube របស់ខ្ញុំបានម្ដងទៀតបាទអូខេសុខសប្បាយទេថ្ងៃនេះបាទអូខេចឹងឥឡូវខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នាគឺតកតងពីរបៀបបាទទិញបាទលេខបាទទិញលេខស្មាតតាមរយៈ Online តាមម្ដងបាទគឺមានន័យថាអ្នកទាំងអស់គ្នាបងមិនចាំបាច់ទៅដល់ក្រុមហ៊ុនផ្ទាល់ទេបាទមិនចាំបាច់ទៅដល់ Smart Store ផ្ទាល់ទេដើម្បីធ្វើការទិញលេខស្មាតហ្នឹង គឺអ្នកនរទាំងនេះអាចធ្វើការទិញលេខស្មានតាមរយៈអនឡាញបានអូខេណាហើយការទិញនឹងគឺមានន័យថាយើងធ្វើការកក់គេជាមុនបាទពេលយើងកក់គេជាមុនហើយអញ្ចឹងរងចាំមហាគ្រូទៅមួយថ្ងៃយើងត뇌យើងទៅទិញបានតែម្ដងណាអូខេបាទអញ្ចឹងងាយស្រួលអ្នកនរទាំងនេះអាចធ្វើការអឺ search ទៅលេខដែលអ្នកនរទាំងនេះពេញចិត្តបានថាលេខណាដែលអ្នកនរទាំងនេះចង់បានអាចធ្វើការ search តាមរីអនឡាញបាទអូខេអញ្ចឹងមានភាពងាយស្រួលដល់អ្នកទាំងអស់គ្នាខ្លាំងមែនតើបានគឺនៅពេលដែលអ្នកទាំងអស់គ្នាបានគឺនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការចង់ទិញលេខអ្នកទាំងអស់គ្នាត្រូវតែខលទៅ0ខាងក្រុមហ៊ុនបាទអញ្ចឹងខលទៅ0អញ្ចឹងពេលខ្លះខលទៅប្របាកអ្នកទាំងអស់គ្នាដឹងស្ដាប់ឲ្យស្មាតឡើងគឺ មានអ្នកប្រាច្រើនអញ្ចឹងក្នុងការខលទៅគឺវាវិបាកក្នុងការខលទៅបាទសម្រាប់អ្នកទាំងអស់គ្នាខលទៅជឿហើយគឺត្រូវបញ្ជូនទៅនេះទៅនោះអញ្ចឹងបាទអញ្ចឹងហើយអឺវាចំណាយពេលច្រើនសម្រាប់អ្នកទាំងអស់គ្នាហើយមួយយ៉ាងទៀតអ្នកទាំងគ្នាអឺចង់ទីងលេខគឺត្រូវទៅសរុបផ្ទាល់ដើម្បីធ្វើការទីងបាទហើយទៅដល់សរុបផ្ទាល់យើងត្រូវការ search មើលលេខនេះទៀតតើលេខនេះយើងពਿੰជិតអត់បាទអញ្ចឹងវាចំណាយពេលយូរមែនតើសម្រាប់អ្នកទាំងអស់គ្នាក្នុងការទីងហ្នឹងប៉ុន្តែលេខហ្នឹងគឺខ្ញុំមាន នៅបែបរបៀបមួយគឺអ្នកទាំងអស់គ្នាអាចធ្វើការទិញលេខស្ម័កហ្នឹងគឺតាមរយៈអនឡាញបានណាគឺមានភាពងាយស្រួលមែនតើដល់អ្នកទាំងអស់គ្នាក្រាន់តែមាននៅអត្តសញ្ញាណប័ណ្ណមួយគឺអាចធ្វើការទិញបានតែម្ដងណាបាទបាទអូខេបាទអញ្ចឹងចង់នឹងថាតាការទិញលេខតាមរយៈអនឡាញលេខស្ម័កហ្នឹងតាយើងធ្វើយ៉ាងដូចមួយដូចដែរសូមទស្សនាទៅអ្នកទាំងអស់គ្នាបាទ អ okay, yep ូខេបាទអញ្ចឹងគឺខ្ញុំនឹងធ្វើការដាក់ link ឲ្យអ្នកទាំងអស់គ្នាធ្វើការចូលតើតែម្ដងអ្នកទាំងអស់គ្នាគ្រាន់តែបើកមើលខាងក្រោមវីដេអូខ្ញុំបាទមាន link ឲ្យធ្វើការចុចលើ link ហ្នឹងតទៅដូច្នេះអ្នកទាំងអស់គ្នានឹងចូលតរដល់កន្លែងបាទទិញលេខស្មាតបន្តតែម្ដងគឺទិញតាមរីអនឡាញបាទអូខេបាទអញ្ចឹងចំពោះការទិញលេខហ្នឹងគឺតម្រូវអ្នកទាំងអស់គ្នាទីមួយគឺអ្នកទាំងអស់គ្នាត្រូវតែមាននៅដូចជាបាទគឺគណៈនៃធនធានគីបាទ បាទអ្នកនរខ្ញុំត្រូវតែមានកណនធនាគារបាទធនាគារមួយណាក៏បានដែរបាទអូខេហើយមួយទៀតអ្នកនរខ្ញុំអាចមាន account smart luy បាទឬក៏ account pay page ក៏បានដែរបាទដើម្បីធ្វើការទិញបាទនៅលេខហ្នឹងបាទអូខេហើយទីទៀតខ្ញុំនឹងធ្វើការចូលតកតងទៅ smart luy គឺ corporate ជាមួយនឹង pay page ហើយណាអូខេបាទអញ្ចឹងគឺអ្នកនរខ្ញុំពេលដែលចូលកាន់ link ហ្នឹងគឺអ្នកនរខ្ញុំកុលលើខាងនេះ មានពាក្យថា get my number អញ្ចឹងចុចវា link ចុចលើ link ហ្នឹងមកបាទអូខេបន្តខ្ញុំសូមមុននឹងចូលដល់ការបង្ហាញខ្ញុំសូមបញ្ជាក់បន្តិចបាទចំពោះការពេញលេខហ្នឹងគឺអ្នកនរគ្នាត្រូវតែបំពេញនៅព័ត៌មានគេឲ្យច្បាស់លាស់បាទដូចជាថ្ងៃខែឆ្នាំកំណើតបាទណាថ្ងៃខែឆ្នាំកំណើតអឺដូចជាអឺភេទបាទទីកន្លែងរស់នៅបច្ចុប្បន្នបាទហើយប្រកាសថាយើងត្រូវតែមានអត្តញ្ញាណប័ណ្ណត្រឹមត្រូវច្បាស់លាស់ក្នុងការពេញដែរពួកឯងពេលពេញហ្នឹងគឺនឹងកាត់ទៅលើអត្តញ្ញាណប័ណ្ណដូចតែម្ដងចុចទៅ online ប <mí> ាទហ like <tries> okay ើយគេន kind of ៅកណ្ដាប់ពេលវេលាយើងមកយល់តែម្ដងអញ្ចឹងងាយស្រួលសម្រាប់យើងហើយមួយទីអ្នកខ្ញុំត្រូវតែប្រកាសថាមាន account កណន័យធនាគារឬក៏ account smartloy ជាដើមណាបាទអូខេបាទអញ្ចឹងគឺឥឡូវយល់តកតាំងពីចំណុចសំខាន់មកវិញហើយអញ្ចឹងណាបងប្អូនមកដល់ចំណុចចូលពាក្យចូលតាមកន្លែងយេត my number អូខេណា get my number រូនចាំបន្តិចបាទអាចប្រើហាងដែរនិយាយបន្តិចអូខេបាទឃើញទេអញ្ចឹងវាបដាចំណុចនេះគឺ Get my number អញ្ចឹងបដាចំណុចនេះគឺវាយើងដាក់នៅលេខអត្តសញ្ញាណប័ណ្ណរបស់យើងបាទណាគឺកន្លែង ID Thai អញ្ចឹងកន្លែង ID Thai ហ្នឹងគឺមានពាក្យថា National ID គឺប្រែថាអត្តញ្ញាណប័ណ្ណ Passport Passport Government ID គឺលេខមន្ត្រីឆការបាទ mang ID គឺលេខប្រសងបើអ្នកថាការប្រសងអញ្ចឹងមកក្នុងករណីអ្នកនរអ្នកនរគ្នាមានការប្រសងអាចប្រើការប្រសងបានមានអ្នកអត្តញ្ញាណបន្តខ្លួនអាចអាចប្រើអត្តញ្ញាណបន្តខ្លួនបានបាទឬក៏អ្នកនរអ្នកនរគ្នាមានប៉ាសពតក៏អាចប្រើប៉ាសពតបានដែរអញ្ចឹង4ចំណុចហ្នឹងមានមួយណាក៏បានដែរណាអ្នកនរអ្នកនរគ្នាអាចធ្វើការរសបានអញ្ចឹងឧទាហរណ៍ថាខ្ញុំមាននៅបាទអត្តញ្ញាណប័ណ្ណអញ្ចឹងខ្ញុំប្រើអត្តញ្ញាណប័ណ្ណបាទអញ្ចឹងបើសិនជាអ្នកនរអ្នកនរគ្នាមានអត្តញ្ញាណប័ណ្ណទេមានប៉ាសពតឬក៏មាន បានមន្ត្រីឆាបាទដូចជាបងអ្នកទាំងអស់គ្នាគាត់ធ្វើជាមន្ត្រីឆាអញ្ចឹងអាចប្រើបានណាប្រើប្រើបានធ្វើការវែងនៅលេខ ID មន្ត្រីឆាហ្នឹងទៅអាចធ្វើការ search នឹងលេខបានហើយយើងប្រាប់របស់គាត់យើងប្រើបានមន្ត្រីឆាគាត់មានចំនួនណាហើយយើងធ្វើការទាំងលេខរបស់បានតាមដងអូខេហើយចាំយើងធ្វើការទៅបដូរឈ្មោះបានណាតាមពីក្រោយទៀតអូខេ ចំណុចនេះគឺឧទាហរណ៍ថាខ្ញុំមាននៅបាទអត្តញ្ញាណប័ណ្ណអញ្ចឹងខ្ញុំចុចលើវាមកបាទបើសិនអ្នកនរគ្នាមាននៅប៉ាសពតចុះលើប៉ាសពតមកបើមាននៅបានមន្ត្រីឆាដាក់បានមន្ត្រីឆាមកបើមាននៅបើសិនជាព្រះសង្ឃបាទព្រះសង្ឃគាត់ប្រើនៅបានព្រះសង្ឃបាទសំគាល់កាតណាចុចលើម៉ាងអាយឌីមកអូខេអញ្ចឹងឥឡូវខ្ញុំចុចលើ National ID បាទគឺអត្តញ្ញាណប័ណ្ណអូខេបន្ទាប់មក ID number នេះគឺអ្នកនរគ្នាត្រូវតែវាយនឹង លេខអត្តញ្ញាណបានអញ្ចឹងនៅអត្តញ្ញាណបានយើងមួយមួយគឺត្រូវតែមានលេខហើយគេបានចោះហើយបាទអញ្ចឹងអ្នកនរអាចធ្វើការវាលេខបានអញ្ចឹងឥឡូវខ្ញុំសូមទៅធ្វើការវាលេខអត្តញ្ញាណបានខ្ញុំបន្តតែម្ដងបាទសូមចាំបន្តិចអូខេអ្នកនរអាចបាទនេះជាលេខអត្តញ្ញាណបានខ្ញុំអញ្ចឹងអ្នកនរអាចធ្វើការវៃលេខបានបន្ទាប់ពីវៃអញ្ចឹងហើយអ្នកនរអាចធ្វើការនេះមើលខាងក្រោមនេះយកពាក្យថា I agree ណា I agree ហើយអ្នកនរនេះយកពាក្យថា continue បាទ continue ណាអូខេអញ្ចឹងខ្ញុំចឹកឲ្យ បាទអូខេបាទអញ្ចឹងវាមកដល់ចំណុចនេះតែម្ដងអញ្ចឹង gate my number បាទ search number access number ប្រែថាគឺ search length prefix គឺនេះ prefix បានថាក្បាលលេខអញ្ចឹងយើងអាចធ្វើការដាក់ក្បាលលេខបាទក្បាលលេខមួយណាដែលយើងចង់ធ្វើការដាក់010 015 016 069 07 081 086 087 93 096និង098 អញ្ចឹងបាទអ្នកនរទាំងគ្នាស្លាញ់មួយណាស្លាញ់កបាលេខមួយណាអាចធ្វើការបានអញ្ចឹងឧទាហរណ៍ថាខ្ញុំស្លាញ់កបាលេខ010ចុចលឺវាមកអានអូខេអូខេបាទអញ្ចឹងឡាញប្រា category នឹងចង់មានន័យថាគឺជាប្រភេទ standard បាទលេខ standard ប្រភេទគឺគឺ standard គឺចិត្តតម្លៃ4ដុល្លារបាទលេខ iron គឺដុល្លារ16ដុល្លារលេខ copper តម្លៃ29ដុល្លារលេខ bron តម្ល okay. <te statistically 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 worldwide> ៃ59 silver តម្លៃ129 gold 256 254សំតោះ platinum 504ដុល្លារនិងលេខ diamond គឺចំនួនដល់ទៅ1000 4ដុល្លារអ케이អញ្ចឹងអ្នកនរអាចធ្វើការឬបានចង់បានលេខមួយណាបើចង់បានលេខធម្មតាដាក់ standard មកបើចង់បានលេខពិសេសនេះ iron copper bronze អញ្ចឹងមកប៉ុន្តែយើងជាធម្មតា យើងមិនໃຊ້មានតប្រាក់យើងអាចដាក់លេខធម្មតាទៅប៉ុន្តែបើសិនជាអ្នកដាក់កូនអសបោលុយគាត់ចង់បានលេខឡឡអាចធ្វើការទិញលេខបាទពិសេសបានឧទាហរណ៍ថាលេខ goal នេះបាទណាសលិពិសេសហើយអូខេអញ្ចឹងតម្លៃវា254ដុល្លារបាទអញ្ចឹងយើងមិនមានលុយទិញច្រើនទេអញ្ចឹងយើងអាចយកលេខធម្មតាទៅបាទ standard បាទអូខេ standard អញ្ចឹងតម្លៃវា4ដុល្លារអូខេ អញ្ចឹងកន្លែង integer prefix number គឺមានថាវាយើងធ្វើការដាក់លេខ2 3ទៅ7ខ្ទង់លេខដែលយើងចង់បានណាឧទាហរណ៍ថាយើងចង់បានលេខ4567អូខេអញ្ចឹងចុះណាបាទអញ្ចឹងអ្នកនរអាចធ្វើការទៅ search មកបាទរង់ចាំបន្តិចអូខេនេះបាទវាចូលមកហើយបាទអញ្ចឹងលេខដែលកបា010បាទគឺ 445674ន <laughs> so ឹងសតែលេខដែលយ so ាយបានធ <buenos���nos>, ្វើក to <coughs> yeah. ារ search មកហ្នឹងបាទអូខេគឺតម្លៃវាគឺ4ដុល្លារទាំងអស់បាទ4ដុល្លារទាំងអស់ហើយកន្លែង require deposit deposit ហ្នឹងគឺជាកន្លែងដែលយើងកក់យើងកក់គេបានថាយើងកក់គេ2ដុល្លារយើងទៅដល់ smartphone ទៅដល់ក្រុមហ៊ុនផ្ដោយើងត្រូវចំណាយ2ដុល្លារទៀតចឹងវា4ដុល្លារតែម្ដងបាទចឹងវា4ដុល្លារតែម្ដងអូខេ តម្លៃពេញ24ដុល្លារតម្លៃកាក់2ដុល្លារអញ្ចឹងបាទអ្នកទាំងអស់គ្នាជិតថាអូយកលេខនេះខាងលើចោះ010 445674ជួយអ្នកទាំងនេះចុចលឿតិចលេខមកបាទឃើញទេតិចហើយយកពីថា book number បាទ book number អូខេអញ្ចឹង book number ហើយគឺអ្នកទាំងអស់គ្នាវាឲ្យយើងចុចពីថា I agree អញ្ចឹងយក I agree មកបាទ agree អូខេអញ្ចឹងមកដល់កម្មវិធីគឺវាឲ្យយើងបំពេញនៅលេខ បាទតាមអត្តនៅសញ្ញាប័ណ្ណរបស់យើងបាទនេះ ID National ID Number គឺលេខម៉ានយើងពេញមកបាទ First Name ឈ្មោះយើងឈ្មោះអីបាទណាឈ្មោះយើងឈ្មោះអីឲ្យតាងឈ្មោះខ្ញុំឈ្មោះអឺគឹមហុងបាទណាគឹមហុងអូខេនេះគឹមហុងលេខបាទខ្ញុំលេខគឹមហុងណាបាទនេះអូនេះឲ្យដាក់យើងដាក់ bây giờ anh đặt niêm tờ khô ba chứ mình đặt lệnh មក ba lệnh هاي នេះគឺគេម្ហុង ba okay គេម្ហុង هاي mail យើងដាក់ mail មក phiet pro okay هاي នេះលេខតៃវ៉ាន់យើង ba ហើយយើងគឺជនជាតិកម្ពុជា okay ហើយកនថា number យើងដាក់លេខមួយត្នាក់តំណងដើម្បីឲ្យខាងក្រុមហ៊ុនស្វាគេត្នាក់តំណងមកខាងយើងគេខលមកខាងយើងនៅពេលដែលគេរៀបចំនៅលេខ ព្រឹកដល់សម្រាប់ឲ្យយើងតែម្ដងអូខេចឹងឲ្យធានាលេខខ្ញុំគឺ010ខ្សែ56353អូខេបាទហើយដាក់អ៊ីមែលអូខេចឹងដាក់អ៊ីមែលឲ្យពួកខ្ញុំធ្វើការដាក់បានអូខេបាទចឹងយើងដាក់លេខទូរស័ព្ទយើងហើយយើងដាក់អ៊ីមែលយើងរួចរាល់ហើយ អញ្ចឹងបណ្ដានចំណុចទាំងនេះបាទ payment គឺ payment ហ្នឹងគឺវាអនុញ្ញាតថាយើងចង់បំពេញអឺទៅតាមយើងចង់ទិញតាមរយៈ account smart link របស់យើងឬក៏ bank card ហ្នឹងក៏ការទានាគីអូខេណាយកធ្វើការទិញបានឧទាហរណ៍ថាទិញតាមរយៈ bank card បាទតាមរយៈធនាគារគឺ account ធនាគាររបស់យើងណា account គណនីធនាគាររបស់យើងអូខេអញ្ចឹងគឺលេខដែលយើងទិញនេះបាទគឺ010 54 5670បាទអូខេណា ហើយសពលភាពគឺ3ថ្ងៃសពលភាពគឺ3ថ្ងៃមានន័យថា3ថ្ងៃហ្នឹងក្នុងកំឡុងពេល3ថ្ងៃហ្នឹងបាទគេខនមកកាន់យើងដើម្បីយើងទៅយកហိုင်းយើងអត់ទៅយកចឹងក្នុងរយៈពេល3ថ្ងៃហ្នឹងគឺលុយដកកោបាទនឹងត្រឹកអាចຈັດទុកជាអាសាបងតែម្ដងណាអូខេបាទហើយនេះវាយឲ្យយើងយកគឺថ្ងៃទី27ខែ7បាទ pick up បាទគឺតយោថ្ងៃទី27ខែ7ឆ្នាំ2020អូខេហើយយើង select មកបាទនេះគឺតម្លៃដើមរបស់វាគឺ4ដុល្លារបាទហើយយើងកាត់2ដុល្លារអូខេចំនួនទឹកប្រាក់អូខេណាបន្តពីមុនមកគឺអ្នកនរខ្ញុំធ្វើការ check confirm តែប៉ុណ្ណឹងរួចជាការស្ដេចអូខេណាបាទចឹងតោះនេះហើយបើតាម smart lock ក៏ដូចគ្នាដែរបាទ smart lock គឺអ្នកនរខ្ញុំគឺមកពេញនៅនេះបាទ smart lock product number គឺលេខ បានកណន័យ smart lock យើងហ្នឹងបាទណាហើយនឹងលេខអឺគឺលេខចំនួនទឹកប្រាក់ដែលយើងធ្វើការទិញហ្នឹងបាទអូខេអូខេបាទហើយបន្ទាប់មកយើងចុចទៅថា confirm តែប៉ុណ្ណឹងរួចជាការស្រេចបាទគឺដូចគ្នាបានគឺដូចគ្នាទេគឺបੈਂកខាតក៏បំពេញដូចគ្នា smart lock ក៏បំពេញដូចគ្នាដែរបាទហើយចុចពាក្យ confirm បាទបន្ទាប់មកគឺក្នុងរយៈពេល3ថ្ងៃគឺថ្ងៃទី27ខែ7ហ្នឹងវាឲ្យយើងទៅយកតាមដង ប in okay. right. okay, okay. okay. <can't> right ាទបើសិនជាក្នុងរយៈពេល3ថ្ងៃខាងនេះយើងអត់ទៅយកគឺលុយដែលយើងកក់ចំនួន2ដុល្លារហ្នឹងត្រូវចាត់ទុកជាអាសាបង់តែម្ដងណាអូខេបាទអូខេបាទអញ្ចឹងគឺការទិញលេខស្មាតហ្នឹងគឺមានតែប៉ុណ្្នឹងទេបាទហើយវាងាយសរុបដល់អ្នកនរអត់គ្នាក្នុងការទិញតិញបាទគឺមិនពិបាកក្នុងការទទួលក្រុមទៅផ្ដាល់បាទពេលដែលទៅដល់ហើយយើងរង់លេខនឹងឃើញហើយគឺរបាទរតងឃើញហើយលេខហ្នឹងក៏មានគេទិញបានទៀតបាទ ចឹងខាត់ពេលវេលាយើងខាត់ទាំងពេលវេលាខាត់ទាំងថ្លៃសាំងបាទហើយគិតការខកទូសូខាងក្រុមហ៊ុនពិបាកក្នុងការខកទៅទៀតបាទអញ្ចឹងជាហេតុមួយធ្វើឲ្យយើងចំណាយពេលច្រើនចឹងអ្នកនរទាំងនេះអាចធ្វើតាមខ្ញុំប្រាក់បានណាមើលវីដេអូខ្ញុំបាត់ហើយធ្វើតាមខ្ញុំប្រាក់បានបាទ អូខេបាទចឹងអាវីដេអូខ្ញុំមានប៉ុណ្្នឹងទេសម្រាប់ចែកជូនអ្នកទាំងអស់គ្នាក៏សង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តវីដេអូខ្ញុំបាទណាហើយកុំត្រឹមនៅចំណែកខ្ញុំបាទកុំភ្លេចជួយធ្វើការចុចមើលវីដេអូខ្ញុំបាទអរចង់ផងដែរណាបាទហើយមួយទៀតបាទមិនតន់ធ្វើការចុចបាទ Subscribe ឆានែលខ្ញុំបាទទៀតជួយធ្វើការចុច Subscribe ទៅដើម្បីទៅបានវីដេអូខ្ញុំបាទបន្ថែមទៀតណាបាទមានចំណងអាច Comment បានណាអរគុណចំពោះការទស្សនាទាំងអស់គ្នាសំណាងលាបាយបាយ